ខ្ញុំមិននឹកស្មានថាអាយ៉ាតគូរ៉ូស៊ីមួយនេះគឺមានហ្វាឌីឡាធំធេងបែបនេះនោះទេពីមុនមកយើងធ្លាប់តែដឹងថាអូសូដអាយ៉ាតគូរ៉ូស៊ីទៅបានប៉ះឡាសូដអាយ៉ាតគូរ៉ូស៊ីទៅបណ្ដេញសៃតានប៉ុន្តែអាយ៉ាតគូរ៉ូស៊ីនេះផងដែរក៏គឺជាអាយ៉ាតមួយនៅក្នុងគម្ពីរកូរ៉ានដែលបានន័យថាកំពូលជាងគេណាដូច្នេះខ្ញុំសូមលើកយកនៅចំណុចខ្លះៗដែលជាហ្វាឌីឡានៃអាយ៉ាតគូរ៉ូស៊ីផងដែរនៅក្នុងរីវាយ៉ាត់អ៊ីម៉ាមមូស្លីមអ៊ូបៃប៊ិនកាបគាត់បាននិយាយថារ៉ាស៊ូលុលឡាហ៊ីសឡឡោះអានីវ៉ាសាឡាំបានមានប្រសាសន៍ទៅកាន់អាបាមុនដាររ៉ាស៊ូលុលឡាបានមានប្រសាសន៍ថាយ៉ាអាបាមុនដារតើអ្នកដឹងដែរឬទេថាអាយ៉ាត់មួយណានៅក្នុងគម្ពីរកូរ៉ានដែលធំធេងជាងគេដែលអស្ចារ្យជាងគេអាបាមុនដារគាត់បានឆ្លើយទៅកាន់រ៉ាស៊ូលុលឡាហ៊ីសឡឡោះអាឡៃស្លាមថាអល់ឡោះវ៉ារ៉ាស៊ូលុហ៍អាឡាំអល់ឡោះហើយនឹងអ្នកនាំសាររបស់ទ្រង់គឺផុតផុតដឹងអំពីរឿងនេះរ៉ាស៊ូលុលឡាហ៍បានសួរជាលើកទី2ទៅកាន់អាបាមុនដារថាតើអ្នកដឹងដែរឬទេថាអាយ៉ាត់មួយណានៅក្នុងគម្ពីរកូរ៉ានដែលធំធេងអស្ចារ្យខ្ពង់ខ្ពស់ជាងគេអត់ដងអត់ដំជាងគេនៅពេលនោះអាបាមុនដារបានឆ្លើយទៅកាន់រ៉ាស៊ូលុលឡាហ៍ស្រឡះវ៉ានីវ៉ាសាឡាំដោយគាត់សូត្រថាអល់ឡោះឡាអ៊ីឡាហអ៊ីឡាហ៊ូវលហៃយុលកយូមនៅអាយ៉ាត់គូរ៉ូស៊ីរហូតដល់ចប់ណាគាត់បានសូត្រនៅអាយ៉ាត់គូរ៉ូស៊ីនៅពេលនោះណានៅពេលនោះរ៉ាស៊ូលុលឡាហ៊ីសឡឡោះអាឡៃសឡាំបានយកដៃរបស់គាត់ទៅទះឬក៏ទៅគោះនៅលើទ្រូងរបស់អាបាមុនតរហើយរ៉ាស៊ូលុលឡាបានមានប្រសាសន៍ទៅកាន់អាបាមុនតរថាវ៉ាឡាហ៊ីខ្ញុំស្បត់នឹងអល់ឡោះសូមឲ្យចំណេះដឹងជាទីគាប់ចិត្តសម្រាប់អ្នកហាឌីសរីវាយ៉ាត់អ៊ីម៉ាមមូស្លីមនេះគឺជាហ្វាឌីឡាណាដែលអាយ៉ាត់មួយនៅក្នុងសូរ៉ាទុលបាការ៉ានៅក្នុងគម្ពីរកូរ៉ានដែលជាបន្ទូលរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាគឺពិតជាមានឧត្តមភាពធំធេងមែនទែននៅក្នុងប្រសាសន៍មួយទៀតរបស់នាប៊ីសាឡឡោះវ៉ានីវ៉ាសាឡាំនាប៊ីសាឡឡោះវ៉ានីវ៉ាសាឡាំបានមានប្រសាសន៍ថានៅពេលណាដែលអ្នកទាំងអស់គ្នាសូត្រនៅអាយ៉ាត់មួយនេះនៅក្នុងផ្ទះរបស់អ្នកនោះសៃតានវានឹងរត់គេចចេញអំពីផ្ទះរបស់អ្នកវានោះគឺអាយ៉ាតុលគូរស៊ីអាយ៉ាត់គូរស៊ីគឺជាអាយ៉ាត់មួយនៅពេលណាដែលយើងសូត្របណ្ដេញសៃតានចេញពីផ្ទះរបស់យើងអាយ៉ាត់គូរស៊ីគឺជាអាយ៉ាត់មួយនៅពេលណាដែលយើងសូត្រការពារយើងអំពីវេទមន្តខ្មៅងងឹតអំពើអាបធ្មប់អាយ៉ាត់គូរស៊ីនៅពេលណាដែលយើងសូត្រវាធ្វើឲ្យសៃតានមិនអាចមកយឺយឺជើងបាននោះទេនៅក្នុងប្រសាសន៍មួយទៀតរបស់ហាប៊ីសាឡឡោះវ៉ានីវ៉ាសាឡាំនៅក្នុងរីវាយ៉ាត់ស៊ុនាន់អានសាអ៊ីនបិសឡឡោះវ៉ានីវ៉ាសឡាំបានប្រសាសន៍ថានៅពេលអ្នកណាហើយដែលគេសូត្រនៅអាយតុលគូស៊ីនៅរាល់ពេលសម្បាសយ៉ាងយ៉ាងនេះគឺវ៉ាទសឡាហ៍គេសូត្រអាយតុលគូស៊ីបន្ទាប់ពីសម្បាសយ៉ាងហ្វារទូនៅរាល់វត្តទូទាំងអស់គេសូត្រនៅអាយតុលគូស៊ីរហូតនៅពេលណាដែលគេសម្បាសយ៉ាងរួចគេតែគេទីចំពោះអល់ឡោះស៊ុបហានដាហ៊ូវ៉ាតាអាឡាហើយគេសូត្រនៅអាយតុលគូស៊ីនេះនៅពេលសឡឡោះវ៉ាឡៃសឡាំបានមានប្រសាសន៍បន្តទៀតថាឡាំយ៉ាំណាហ៊ូមិនទូហ៊ូលិលជិនណាគឺមិនត្រូវបានហាមឃាត់នៃការចូលទៅឋានសួគ៌របស់អល់ឡោះស៊ុបហានដាហ៊ូវ៉ាតាណាអ៊ីឡាលម៉ោតនៅពេលដែលគេស្លាប់ទៅនៅពេលណាដែលគេស្លាប់ទៅមិនអាចហាមឃាត់គេចូលទៅឋានសួគ៌របស់អល់ឡោះស៊ុបហានដាហ៊ូវ៉ាតាឡាបាននោះទេណាប៊ីសឡឡោះវ៉ាឡៃសឡាំបានសន្យាមកកាន់យើងនៅពេលណាអ្នកទាំងអស់គ្នាសូត្រអាយ៉ាត់គូរស៊ីបន្ទាប់ពីសម្បាសយ៉ាងហ្វរទូនៅរាប់ពេលសម្បាសយ៉ាងហ្វរទូនោះនឹងមិនត្រូវបានហាមឃាត់ពួកអ្នកនៃការចូលឋានសួគ៌របស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡានោះទេម៉ាសាអល់ឡោះសូមបងប្អូនរបស់យើងអនុវត្តទាំងអស់គ្នាគឺហ្វាឌីឡារបស់វាធំធេងមែនទែនអល់ឡោះឡាអ៊ីឡាហអ៊ីឡាហ៊ូវ៉ាល់ហៃយុលកយូមគឺអាយ៉ាត់គូរស៊ីនេះគឺអត់វែងទេខ្លីទេណាប៉ុន្តែហ្វាឌីឡារបស់វាគឺពិតជាធំធេងមែនទែន
បើសិនជាបងប្អូនរបស់យើងអាម៉ាល់នៅអាយ៉ាត់គូរស៊ីនេះបងប្អូននឹងជោគជ័យបងប្អូននឹងចាប់ផុតអំពីទង្វើរបស់ Shaytan បងប្អូនអាចការពារបងប្អូនអំពីទង្វើខ្មៅងងឹតអំពើ Iblis Shaytan អំពើវេទមន្តខ្មៅងងឹតណានឹងទង្វើដែលមិនល្អផ្សេងៗទៀតផងដែរនៅក្នុងរីវាយ៉ាត់អ៊ីម៉ាមអត-ទីរមីស៊ីនប៊ីសាឡឡោះវ៉ាលីសាឡាំបានមានប្រសាសន៍ថានៅក្នុងគម្ពីរកូរ៉ានដែលជាបន្ទូលរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាទាំងអស់សូរ៉ាដាកំពូលជាងគេវានោះគឺសូរ៉ាតុលបាការ៉ាហើយអាយ៉ាត់ដាកំពូលជាងគេវានោះគឺអាយ៉ាត់គុរស៊ីដែលស្ថិតនៅក្នុងសូរ៉ាតុលបាការ៉ានៅក្នុងរីវាយ៉ាត់អ៊ីម៉ាមអត-ទីរមីស៊ីមួយទៀតនប៊ីសាឡឡោះវ៉ាលីសាឡាំបានប្រសាសន៍ថាណានាហើយដែលគេសូត្រហាមីនរហូតដល់អ៊ីឡៃហ៊ីលម៉ាស៊ីរគេសូត្រហាមីមអលមុកមីនអ៊ីឡាអ៊ីឡៃហ៊ីលម៉ាស៊ីរហើយនឹងគេសូត្រនៅអាយ៉ាតុលគុរស៊ីបើសិនណាគេសូត្រទាំងពីរនេះនៅពេលព្រឹកគឺត្រូវបានការពារហ៊ូហ្វីザអល់ឡោះហ៊ូស៊ុបហានាហ៊ូវ៉ាតាអាឡានឹងការពារគេរហូតដល់ល្ងាចហើយបើសិនណាគេសូត្រទាំងពីរនេះនៅពេលល្ងាចផងដែរអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡានឹងការពារគេរហូតដល់ព្រឹកណាហ្វាទីឡាធំធេងមែនតើបងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូនរបស់យើងទាំងអស់គ្នាយើងព្យាយាមអាម៉ាល់អនុវត្តទាំងអស់គ្នាសង្ឃឹមថាបងប្អូនរបស់យើងទាំងអស់គ្នាទទួលបាននូវសុខស្លាមាត់ចម្រើនបរិកាត់ករណារហ្មាត់ពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាហើយយើងបានចូលនៅឋានសួគ៌របស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាផងដែរឆ្លៀងនៅក្នុងឱកាសនេះសូមប្រកាសប្រាប់ទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាថាបើសិនជាបងប្អូនចង់ធ្វើនៅអំរះបើតាអំរះសម្រាប់អ្នកដែលស្លាប់ទៅធ្វើឲ្យឪពុកម្ដាយរបស់យើងជីដូនជីតារបស់យើងសាច់ញាតិរបស់យើងដែលស្លាប់ទៅចង់ធ្វើអំរះឲ្យគាត់អាចទំនាក់ទំនងជាមួយយើងបានតម្លៃសម្រាប់គាត់ដែរអល់ហាមឌុលីឡាបើសិនជាបងប្អូនពេញចិត្តនៅវីដេអូមួយនេះក៏ដូចជាប្រតិបត្តិមួយនេះផងដែរសូមជួយចែករំលែកបន្តទៅកាន់បងប្អូនរបស់យើងផ្សេងទៀតដែលកាច់ Like Share បងប្អូនដែលចែករំលែកនឹងទទួលបានផលផលបុណ្យពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាសូមចាប់ដល់បិលតាហ្វិកបលីតាយ៉ាអស្សាឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតុហ៍